បាទឥឡូវយើងតមកប្រកបការបន្តទៀតនៅថ្ងៃទី30ខែ8ណានៅថ្ងៃទី30ខែ8ឆ្នាំ2018ណាបានទិញស្រាបៀរនិងភេសជ្ជៈភាញហេងសពតាមវិក័យប័ត្រលេខម្នាក់អូខេបាទនៅ ABC ចំនួន50កេសបាទអង្គរចំនួន150កេសអញ្ចឹងគេរៀបរាប់ចឹងមកចំពោះទឹកប្រាក់ដែលនៅជំពាក់មានរយៈពេល60ថ្ងៃមានន័យថាការទិញទំនិញរបស់គេនេះគឺទិញក្នុងលក្ខណៈមួយជឿណាហើយគេឲ្យជឿ60ថ្ងៃហើយគេមានលក្ខខណ្ឌបើសងមុនណាសងលុយមុន10ថ្ងៃគិតចាប់ពីថ្ងៃជំពាក់គេនឹង discount ឲ្យ 2% នៃទឹកប្រាក់ដែលនៅសល់អញ្ចឹងលក្ខខណ្ឌនេះគឺលក្ខណៈទិញណាអញ្ចឹងយើងចូលទៅក្នុង vendor interview នេះលក្ខណៈទិញទំនិញដែលការជឿលុយណាទាំងអស់ឬក៏ការជឿលុយខ្លះបាទជឿលុយខ្លះបាទឥឡូវយើងចូលទៅក្នុង vendor យកពាក្យថា interview បាទ interview មកយើងជ្រើសរើសណាអតិថិជនយើងទិញអំពីហាងហៃសបណាហៃសបបាទអញ្ចឹងខ្ញុំរើសយកហៃសបទៅថ្ងៃទី30ខែ8បាទ30ឬ30ខែ82018ណាយក2018ទេអត់យក2019ទេ30ខែ8 2018អញ្ចឹងនៅមុខតំណែងណាយក item មកមានដូចជា ABC 50កេសអង្គរ150កេស ABC ចំនួន50កេសក្នុងមួយកេសតម្លៃ27ដុល្លារបាទហើយមួយទៀតនោះគឺអង្គរចំនួន150កេសមួយកេស10ដុល្លារចុច5អង្គរ150កេសមួយកេស10ដុល្លារចុច5បន្តមកទៀតគឺកម្ពុជាណាកម្ពុជាបៀចំនួន80កេសមួយកេសតម្លៃ10ដុល្លារកម្ពុជាបៀចំនួន80កេសណា80កេសមួយកេសតម្លៃ10ដុល្លារតមកទៀតនោះគឺកូកាកូឡា100កេសតម្លៃ6ដុល្លារកូកាកូឡាចំនួន100កេសកេស6ដុល្លារតមកទៀតគឺហ្វាន់តា50កេសអូខេ 5.5ប៉ាប់ស៊ី50កេសមកកេស 5.5 តបមកទៀតដាក់តែប៉ុណ្្នឹងទេអញ្ចឹងសរុបជាសាច់លុយគឺ4875ដុល្លារអញ្ចឹងខ្ញុំដាក់សាប់ total 1បាទបន្តមកទៀតគេប្រាប់ថាការជំពាក់គឺមានរយៈពេល60ថ្ងៃអញ្ចឹងដើម្បីកំណត់នៅទីតាំងនៅចំណុចនេះគឺយើងចូលមកក្នុង term ណា term យើងឃើញមានលក្ខខណ្ឌ 2% បើសិនជាសងមុន10ថ្ងៃនៃរយៈពេលជំពាក់30ថ្ងៃអញ្ចឹង
ងនេះ60ថ្ងៃណាអញ្ចឹងអូខេខ្ញុំទៅបកកែលក្ខខណ្ឌនឹងមួយអញ្ចឹងខ្ញុំដាក់ថា2% 2% 10នេះ 2% net 60ណា 2% 10 net 60 60ថ្ងៃ 2% 10 អូខេមកអញ្ចឹងខ្ញុំយកលក្ខខណ្ឌហ្នឹងណាអូខេលក្ខខណ្ឌហ្នឹងចឹងវា4875ដុល្លារអូខេនៅថ្ងៃទី30ខែមកខ្ញុំជួយសែងខ្លួនបាទបន្ទាប់មកទៀតប្រតិបត្តិការនៅថ្ងៃបន្ទាប់នៅថ្ងៃទី30ដែរបានឲ្យនេះយើងកំណត់យើងកម្ងយើងទិញនៅថ្ងៃទី30បន្ទាប់មកនៅថ្ងៃទី30ដែរហ្នឹងយើងបានឲ្យនេះយើងបានឲ្យថ្លៃស្រាបៀរនិងភេសជ្ជៈហេងហេងសពហ្នឹង2000ដុល្លារជលុយសុទ្ធរីឯទឹកប្រាក់ដែលនៅដែលនៅសល់យើងនឹងសងនៅថ្ងៃទី15ណាបាទអញ្ចឹងយើងដាក់មកថ្ងៃទី30ខែ8ដដែលហ្នឹងគឺយើងបានសងលុយគឺ pay bill នេះ vendor pay bill pay bill ជ្រើសយកមកហេងហេងសពយើងដាក់នៅថ្ងៃទី30ខែ8យើងបានសងគេជាសាច់ប្រាក់នេះជាលុយសុទ្ធចំនួន2000ដុល្លារអញ្ចឹងគឺដាក់ត្រង់ពាក្យថា amount to pay ឡើយនេះដាក់2000ដុល្លារតបមកជ្រើសរើសគណនីលុយសុទ្ធ cash on hand នេះ cash on hand នេះលក្ខខណ្ឌដែលយើងបានកំណត់ណាអញ្ចឹងដោយសារតែយើងសងមុនណាយើងសងមុនគេបញ្ចុះតម្លៃឲ្យយើង 2% នៃតម្លៃទាំងអស់វាស្មើនឹង 97.50ចឹងយើងផេទាំងអស់គឺផេអត់ដល់4875ទេវានឹងកាត់តាមហ្នឹងបាទនេះខ្ញុំឲ្យទៅបាទខ្ញុំផេអូខេមកអញ្ចឹងនៅថ្ងៃទី15ខែ9នេះនេះបានសងលុយហើយសອບឲ្យនៅជំពាក់កាលថ្ងៃទី30សងគ្រប់ចំនួនបាទអញ្ចឹងយើងយក vendor pay bia មួយសារទៀតមកយើងកែដាក់ថ្ងៃថ្ងៃទី15ខែ9បាទ15ខែ9យើងបានសងហើយយើងសងទាំងអស់បាទសងទាំងអស់លេខនេះគ្រប់ចំនួនណាបានសងលុយក្រុមហើយសពនៅជាប្រកាសនេះគ្រប់ចំនួនប៉ុន្តែតောင်းចំណុចនេះក៏អត់បានបញ្ជាក់ថាផេតាមណាទេណាបាទក្រុមចំណុចនេះអត់បានបញ្ជាក់ថាផេតាមណាទេអញ្ចឹងខ្ញុំដាក់ជាលុយសុទ្ធហ្មងទៅអូខេ on hand នេះនៅសល់2875ដុល្លារទៀតអញ្ចឹងណាអូខេអញ្ចឹងខ្ញុំចុច pay select bill ចូលនៅប្រតិបត្តិការថ្ងៃបន្ទាប់ទៀតណាបានទិញស្រាបៀរនិងភេសជ្ជៈពីហាងហេងសបដោយទូទាត់ភ្លាមភ្លាមតាមខ្សែក្នុងលក្ខណៈនេះមានន័យថាការទិញទំនិញដោយការទូទាត់ជាសាច់ប្រាក់អង្គេភ្លាមភ្លាមហ្នឹងគឺយើងប្រៅណា Rai Sec Bank Rai Sec អញ្ចឹងខ្ញុំចូលទៅកន្លែងថ្ងៃBanking យកពាក្យថា Rai Sec Rai Sec ខ្ញុំជ្រើសរើសយកគណនីទូទាត់លុយគេគឺតាមគណនីតាម Sec ណាគណនី Kane Bank តបនៅថ្ងៃទី29ខែ9ណាថ្ងៃទី20ខែ9បាទ pay to the vendor of snake hang shop នេះ hang shop pay គណនី Kane Bank តបមកយើងជ្រើសរើស item ណា item បន្តទៅទៀតយើងដាក់ថា ABC 15កេសមួយកេស27ដុល្លារយើងដាក់មក ABC ABC ចំនួន15កេសតែនេះតើកាលណាយើងបានឆ្លប់ចោះតម្លៃម្ដងហើយគឺវាចាំនឹងហ្មងវាលោតតម្លៃឲ្យហ្មងនេះ ABC អង្គ50កេសក
50 ពេហូ50កេះកម្ពុជា40កេះទូកាកាឡា20កេះហ្វាន់តា10កេះប៉េបស៊ី10កេះត្រូវទឹកប្រាក់អស់1560ដុល្លារបាទអស់1560ដុល្លារបាទបន្ទាប់មកទៀតយើងអឺក្រោយតែធ្វើការចុចសើខ្លោះទៅគឺមានតែថា pay ដកលុយពីក្នុងកង់ហ្នឹង pay ឲ្យគេនេះ pay សើខ្លោះបាទឥឡូវនេះយើងចប់នៅប្រតិបត្តិការទី1ពាក់ព័ន្ធជាមួយទៅនឹងប្រតិបត្តិការនេះប្រតិបត្តិការនៃការទិញទំនិញណាប្រតិបត្តិការនៃការទិញទំនិញហើយយើងនឹងបន្តទៅដល់ប្រតិបត្តិការនៃការលក់ទំនិញម្ដងបាទអូខេអញ្ចឹងខ្ញុំចុចចូលឡើងនឹងរងចាំទស្សនានៅវិទ្យា